ហៅស្អីទេបងប្អូនខ្ញុំអត់សូវចេះហៅទេបងប្អូនណាចេះហៅចាំជួយប្រាប់ផងអាហ្នឹងគេដាក់ចាប់ខ្ចៅបងប្អូនណាហ្នឹងហើយស្រីមេមេនេះយើងមានអា3ជាន់ហើយបាទ3ទឹកមេដែក3ជាន់ក75ដដែលប៉ុន្តែខុសមេដែកណាបងបងបាទនេះ brand AE ឃើញទេបងប្អូនបាទនេះពងគេក្រដាសគេដេកអញ្ចឹងបងប្អូនណាឃើញគេដេកហ្នឹងហើយអញ្ចឹងក្រដាសវានេះអត់ភ័យខ្លាចដាច់អាលាត់ទេបាទអត់មានចាក់កាវទេគឺដេកហ្នឹងនេះគេដាក់កាវហើយគេដេកទៀតនៅតាមយើងដឹងណានេះឃើញនេះនេះឃើញច្បាស់ចេះណាដាក់កាវហើយគេដេកទៀតណាបាទអានេះឆ្អឹងសបាទនេះមេដែកវាណាមេដែកអានេះមេដែក180ដែរណាមេមេបាទ180កញ្ចក់អាលងអញ្ចឹងហ្មងគូតអាលងអញ្ចឹងបាទហើយនេះកាវស្នាមកាវគេណាមើលទៅតាន់របស់គេណាចេញមកសារក្រោយនេះបាទហើយនេះឆ្អឹងវាបងប្អូនឃើញជាក់ស្ដែងហើយឆ្អឹងពណ៌សឬក៏ពណ៌ទឹកប្រាក់អញ្ចឹងណាអានេះគេហៅ chromé ណាឆ្អឹង chromé ហ្នឹងហើយអញ្ចឹងមេមេដែលមានតម្រូវការលេងខ្លាំងខ្លាំងអញ្ចឹង3ជាន់ហ្នឹងមេមេអាចសួរនាំបានបាទនេះអានេះវាមានប្រដាប់គេហៅថាសុំវានេះសុំកងវានេះអានេះហៅស្អីទេបងប្អូនខ្ញុំអត់សូវចេះហៅទេបងប្អូនណាចេះហៅចាំជួយប្រាប់ផងអាហ្នឹងគេដាក់ចាប់ខ្ចៅបងប្អូនណាហ្នឹងហើយកុំឲ្យវាប៉ះពាល់នឹងជាមួយដែកឲ្យវារឹតដែកអាដែកវានេះនេះនេះរឹតទៅឲ្យវាស្នាប់កុំឲ្យវាចេញខ្យល់ចេញអីអាហ្នឹងវាអញ្ចឹងឯងអញ្ចឹងមេមេដែលមានតម្រូវការមកអាចមកសួរនាំបានបាទតម្លៃទុនទុនទេបាទតម្លៃខ្ញុំអត់ទាន់ដាក់ទេមេមេដែលចង់ដឹងតម្លៃ chat ចូលតាម Telegram ឬក៏តាម chat មកណាបាទបាទខ្ញុំមានប៉ុណ្ណឹងឯងបងប្អូនណាអរគុណច្រើនជំរាបលា។